ៅនេះខ្ញុំបាទសូមអានជូននៅសមាជិកគូផ្ដាច់ព្រាត់ដណ្ដើមខ្សែក្រវ៉ាត់លីអូបៀរដូវកាលថ្មីដែលជាគូចុងក្រោយដូចតទៅបង្គុលក្រហមគេស្លៀកខោក្រហមឆ្នូតសវ័យរបស់គេ27ឆ្នាំកម្ពស់1ម៉ែត្រ70ទម្ងន់70គីឡូក្រាមមានស្រុកកំណើតនៅភូមិស្វាយគង់ឃុំអន្លង់វើស្រុកសង្កែខាត់បាត់ដំបងសម្រាប់បង្គុលក្រហមបទពិសោធន៍របស់គេនៅលើសង្វៀន179ដង135ដងគេឈ្នះ29ដងគេចាញ់5ដងគេស្មើនឹងធ្លាប់បដួដៃគូឲ្យសន្លប់តដៃមិនរួច62ដងប្រកួតចុងក្រោយរបស់គេជួបជាមួយនឹងកីឡាករថៃរ៉ាស៊ីសិងលទ្ធផលឈ្នះដោយបន្ទុកបន្តិចទៀតគេនឹងថ្វាយបង្គំគ្រូរបៀបព្រះលក្ខពតសីមាបច្ចុប្បន្នជាកូនសិស្សរបស់លោកឡុងសារវ័នវឹកហាត់នៅក្នុងក្លឹបសិលវ័នកីឡាអស់លោកស្រីនេះកញ្ញាសូមស្វាគមន៍ដល់កីឡាករដែលមកពីខេត្តបាត់ដំបងនីសូភីរៀបបង្គុលគៀវគឺស្លៀកខោគៀវឆ្នូតសវ័យរបស់គេ23ឆ្នាំកម្ពស់1ម៉ែត្រ70ទម្ងន់70គីឡូក្រាមមានស្រុកកំណើតនៅភូមិព្រែកក្របៅ3ឃុំព្រែកអំពិលស្រុកសាច់ក្តាខេត្តកណ្ដាលសម្រាប់អង្គុលក្រហមបាត់ពិសោធន៍គេនៅលើសង្វៀន87ដង71ឈ្នះ12ចាញ់4ស្មើនឹងធ្លាប់ប្រដូរដៃគូឲ្យសន្លប់27ដងប្រកួតចុងក្រោយរបស់គេជួបជាមួយនឹងកីឡាករថៃវត្តឆារលិកឈ្នះដោយបន្ទុកបន្តិចទៀតនេះនឹងថ្វាយបង្គំគ្រូរបៀបអិនត្រីសំដីរិទ្ធជាកូនសិស្សរបស់លោកធុនសុភាវឹកហាត់នៅក្នុងក្លឹបក្រសួងកាពីជាតិអស់លោកស្រីនេះកញ្ញាសូមណែនាំឲ្យស្គាល់អ្នកបដាលមកពីខេត្តកណ្ដាលសម្បល់ខ្មៅស្រអែមមឺនសុភាទស្សនិកជនជាទីមេត្រីបាទលោកតារាក៏បានជម្រាបជូននៅប្រវត្តិរូបសង្ខេបរបស់កីឡាករទាំងពីររួចទៅហើយបាទកីឡាករមឺនសុភាបាទការប្រកួតរបស់គេបាទមានចំនួន87ដងឈ្នះ71ដងបាទចាញ់12ដងស្មើ4ដងព្រោះដៃគូសរុប27ដងប្រកួតលើចុងក្រោយជាមួយវ៉ាត់ឆារ៉ាឡេរំបាញ់មែងដែលពេជ្រសេហាតតវ៉ាត់ឆារ៉ាឡេហើយឈឺជើងខ្លួនឯងបាទជាកូនសិស្សរបស់លោកធុនសុភាមកពីក្រសួងការពារជាតិបាទនេះសុភីនេះណាក៏ស្គាល់ដែរបាទ179ដងនៅក្នុងការប្រកួតបាទប្រកួតលើកចុងក្រោយជាមួយតារាស៊ីសិងលទ្ធផលឈ្នះដោយបន្ទុកជាកូនសិស្សរបស់លោកគ្រូឡុងសារវ័នមកពីក្រុមសារវ័នកីឡាបាទយ៉ាងណាមិញក៏មិនបំភ្លេចដែរម្ចាស់ឧបត្ថម្ភធំដាច់មុខគឺស្រាបៀរលីអូភីបរីរីដែលលោកអ្នកចង់បានស្រាបៀរលីអូទើបតែនឹងបង្កើតរង្វាន់ធំធំ2គឺរថយន្ត Mazda CX-5 ជាច្រើនរង្វាន់និងម៉ូតូ Honda Dream ជាច្រើនរង្វាន់ផងដែរក៏ប៉ុន្តែទឹកប្រាក់ពី1ដុល្លាររហូតដល់1000ដុល្លារក៏នៅតែចាយជូនបន្តដល់លោកអ្នកនិយមពិសាស្រាបៀរលីអូផងដែរបាទពិសាស្រាបៀរហើយកុំភ្លេចពិនិត្យមើលគម្របដបនិងក្រវិលកំប៉ុងមុននឹងបោះចោលបាទក៏ប៉ុន្តែពិសាស្រាសូមទទួលខុសត្រូវដោយខ្លួនឯងបាទមើលសភាមិនតាន់ប្រគួតបងមានការឧបត្ថម្ភបាទពាក់កម្រងការជាប្រាក់ទៅហើយមិនដឹងជាប្រមាណមើលប្រមាណលានទេមើលពីចម្ងាយអត់ដឹងទេបាទថ្ងៃនេះគឺជាថ្ងៃមួយដែលក៏ក្រឹកនៅសង្វៀនបឹងស្នោបាទយើងមើលតែដូចថាមិនសមនឹងនីសុភីជាមួយនឹងមើលសុភីជួបគ្នាលើកចុងក្រោយមែនទេបាទឥឡូវនឹងសមមិនសមឥឡូវសមមិនសមក៏សមដែរទៅហើយចុងក្រោយទៅហើយបញ្ជាក់ផងណាទស្សនិកជននិងបងប្អូនដែលកំពុងតែទស្សនានៅតាមនគរឋាននៅតាមកញ្ចក់ទូរទស្សន៍បាយ័នប៉ានអ្នកទាំងពីរនេះគឺកម្ពុជានិងកម្ពុជានីសុភីជាមួយមើលសុភីពីរអ្នកនេះគឺមាន3000នៅក្នុងដៃហើយទឹកប្រាក់របស់គេអ្នកចាញ់3000អ្នកឈ្នះ6000បាទអ្នកឈ្នះបាន36000ហើយបានខ្សែក្រវ៉ាត់ហើយនឹងពៀនទៀតបាទបាទហើយនឹងមានឈ្មោះជាម្ចាស់ខ្សែក្រវ៉ាត់លីអូបៀរដូវកាលថ្មីណាបាទបើនិយាយពីទឹកប្រាក់វិញបាទខុសគ្នាច្រើនណាស់បើនិយាយបាទទឹកប្រាក់ខ្មែររបស់យើងបាទលេខ1មិនចឹងទេប
បាទ24លៀនបាទរៀលបាទលេខ2 12លៀនរៀល2 12លៀនរៀលលេខ3ដាល់ហើយបាទ2លៀន400,000រៀលបាទ1000ដុល្លារបាទបាទហើយនឹងលេខ4 1លៀន600,000រៀលបាទបាទលេខ4និយាយថាមានពានកិត្តិយសបាទបាទពានកិត្តិយសអមជាមួយនឹងទឹកប្រាក់ថ្ងៃនេះមើលសភាពាក់កម្រងផ្កាបាទកម្រងផ្កាដុល្លារហើយកម្រងផ្កាលុយទៀតបាទអេបាទអេរបស់គាត់នេះថ្ងៃនេះសភាសង្គមច្រើនណាលោកចន្ទថា 75% ច្រើនមែនទែនបាទចុះសម្រាប់នេះសភាសង្គមប្រមាណ%នេះសុភីគេមិនសង្ឃឹមទេភីរយបាទតែគេបានតែបីសំដីថានៅលើសំលឿនបងមិនសង្ឃឹមទេបាទចាំទៅដល់លើសំវៀនបាទឈ្នះចាញ់ទាំងហ្នឹងអាយ៉ាបាទនេះគឺជាសំដីពិតរបស់កីឡាករនីសុភីគេបោះទៅបោះមកបាទបាទអញ្ចឹងឥឡូវជាក់ស្ដែងនៅលើសំវៀនទស្សនិកជនបោះទៅបោះមកគ្រាន់តែជាទូរលេខតែលោកតាបាទសំខាន់ជាងគេប្រកួតឥឡូវហ្នឹងសុភីថ្ងៃនេះនិយាយដូចតារាកំ្លែងបាទហេសោកមកឆ្ងាញ់ណាស់បាទអញ្ញាកដាកាត់ក្តីគូសាយក្បាត់ផ្ដាច់ព្រាត់នេះគឺលោកគឹមសុជាតិបាទហើយក៏សូមផ្ញើរូបបាទបងប្អូនដែលពូមីងដែលនៅសង្កាត់ស្ទឹងហាវបាទបាទអូស្មានឯងបាទពុងគួយមើលបាទលោកគុំតែមិនដូរប៉ុះទេបាទអត់ដូរប៉ុះទូទូបយន្តច្បាស់មក 100% មិនចេះដូរតាណាហើយគូផ្ដាច់ព្រាត់ទៀតបាទអីក៏សូមផ្ញើជូនដល់ពុកម៉ែបងប្អូនដែលនៅតំបន់កែផុសបាទកែផុសហ្នឹងក៏សមុទ្រដែរសមុទ្រស្អាតណាសមុទ្រស្អាតណាអញ្ចឹងក៏សូមផ្ញើជូនដល់ពុកម៉ែបងប្អូនទស្សនាការប្រកួតបណ្ដាលផ្ដាច់ព្រាត់លីអូបៀនៅក្នុងល្ងាចថ្ងៃអាទិត្យនេះព្រះសម្រាបាទសម្រាមិនបាច់ដើរទៅណាអង្គុយមើលបណ្ដាលសិនខ្ញុំចាប់ចាំទៅត្រៀមប្រំព្រៀបប្រកួតគូខ្សែក្រវ៉ាត់វាក់ផ្ដាច់ព្រាត់ដណ្ដើមយកចំណាត់ថ្នាក់លេខ1របស់ស្រាបៀលីអូទឹកទី1បាទទឹកទី1 round 1កញ្ញាដ៏ស្អាតស្អាតរបស់លីអូបៀបានលើកផ្លាបាទផ្លាត់លោកតារាទី1ហើយផ្លេចញើលោកប្រធានភូមិនៅកែផោះហើយបាទបាទលោកប្រធានភូមិនឿនបាទទស្សនាកំសាន្តលេងផងបាទបាទផ្ដាច់ព្រាត់របស់លីអូបៀដឹងតែទស្សនាហើយយ៉ាស្វាគមន៍មួយសុភីបាទទីប្រផុតឆ្វេងរបស់មើលសុភីទីប្រផុតកម្ពុជាជួបកម្ពុជាហើយអត់មានទេចាំមើលក៏សូមផ្ញើរូបភាពនេះទៅដល់លោកអ្នកច័ន្ទលីម្ចាស់ការ៉ាឡានការ៉េ9ជាប់ផ្សារសំណង12និងបងប្អូនកូនចៅដែលនៅក្នុងរោងបាទរោងលក់ឡានទាំងអស់នេះទស្សនាកំសាន្តនៅក្នុងល្ងាចថ្ងៃអាទិត្យនេះស្មានតែគឺថាអង្គុយជុំគ្នាមិនហ៊ានទៅណាទេទៅណាបួរទៅណាក៏ទៅដែរអង្គុយមើលផ្ដាល់ផ្ដាច់ព្រាត់លីអូបៀសិនបាទឥឡូវមើលការប្រកួតបន្តនេះទឹកទី1អត់មានដកស្រង់ទេសុភាក៏សម្រុកសុភីក៏សម្រុកបាទផ្ដាច់ពណ៌ណាលុយ6លុយ24លានណាមែនអីអើយ2 3ដៃរបស់មើលសុភាអស់សំឡេងក៏ប្រមួយអាឡៃបន្តការប្រកួតនេះសុភាប្រកដាប់ដៃលោកឆ្វេងឆ្នាំទាស់សេឆ្វេងសុភីជាប់បាទសុភីនេះគេបកកែឡាំជង្គង់គេកែងគេជង្គង់ស្ដាំសុភីជង្គង់ស្ដាំមួយទៀតសុភីអាយ៉ាអាយអើយបបាយអើយ24លានកំពុងណារងចាំអ្នកទៅពីអើយបាទបាទវាយចូលឆ្វេងមកដៃល្អមែនតើសុភីឆ្វេងទៀតឆ្វេងទៀតសុភីប្លែកសុភីវាយអាយអើយបាទជង្គង់ស្ដាំសុភីបាទសុភីបកកែជង្គង់កែងអាមើលសុភីបកកែជើងឲ្យនឹងកណ្ដាប់ដៃបាទចាំមើលកណ្ដាប់ដៃថ្មជាមួយនឹងជង្គង់ផ្ដាច់ម្លឹងឲ្យនឹងកែងឆេះអាពីណាគេខ្លាំងជាងអូយសុភីជួយឯងមកដៃបាទថ្ងៃនេះ Facebook Live របស់ស្ថានីយ៍ទូរទស្សន៍វិទ្យុអត់មានបញ្ហាបច្ចេកទេសតែឥឡូវនឹងដើរវិញហើយបងប្អូនដែលកំពុងតាមដានទស្សនានគរឋានអាចបើកមើលទៅតាមទូរស័ព្ទវិញបានហើយបាទ Page Bayon NBTV Boxing Live ជូនបងប្អូនទស្សនាឥឡូវនេះបាទអូជួយមកដៃរបស់សុភីអាយ៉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 ាបាទញ៉ាកណ្ដាប់ប្រាប់ពីដល់សុភីកុំអោយសុភីកុំអោយបែកកណង
ទៅទៀតហើយសុភីសុភីមួយឆ្វេងអាចចូលឆ្វេងឆ្វេងដល់បងសុភីសុភីអឺសុភីទៅពីយោច្រឡំអាចជង្គង់សុភីជង្គង់ជង្គង់សុភីសុភីអើយសុភីកែងចាប់ទឹកទី1ទឹកមួយរបស់ស្រាបៀលីអូឆ្នាំ2018ទឹកទី2បាទទឹកទី2ដែរពេលឆ្នាំ2023ចូលរបស់មើលសុភីម្ដាយនេះសុភីចូលវាសងវិញអត់ដល់អើយកណ្ដាប់ដៃថ្មកណ្ដាប់ដៃថ្មរបស់មើលអឺមើលសុភីចាប់មិនដែរនេះសុភីអីអើយទៅចាប់តាត់ជើងក្រោមវាយលើចាប់អាបជាប់ទៅអត់កាត់ដល់ទឹកអីអើយដល់ក្រោមមែនកណ្ដាប់ដៃនេះគេហៅថាកណ្ដាប់ដៃរ៉ាហ្វាល់បាទរ៉ាហ្វាល់បាទសុភីសុភីចង់ញ៉ាំដែរម្ដងដែរមិនតែបាទយ៉ាមើលមើលទៅជាប់ឬមិនជាប់ថ្ងៃនេះមើលសុភីឬក៏នីសុភីវិញអើខ្ញុំអត់ថាអធិប្បាយហត់ជួបបាទស្មារតីក៏សូមផ្ញើជូនដល់បងប្អូនក្រុមសីស្លាប់បាទក្រុមសីស្លាប់ទូទាំងប្រទេសតែម្ដងបាទគាត់ថាទស្សនាកំសាន្តនៃការប្រគួតផ្ដាច់ព្រាត់សែកក្បាត់លីអូបៀពេលនេះក៏ថាពុកគួយមើលហើយបងប្អូនក្រុមសីស្លាប់បាទអេថ្ងៃនេះចង់និយាយរំញើជូនឲ្យច្រើនទីព្រោះរដូវកាលថ្មីណាម្ចាស់ស្អែកក្រវ៉ាត់ហាបាទក៏សូមញើជូនដល់បងប្អូនដែលកំពុងទស្សនានៅតំបន់ក្រុងចៅអើយអើយចូលមួយជង្គង់របស់សុភីឡើងជង្គង់របស់សុភីចាប់ជាប់ទៅអាកាសឡើងជង្គង់របស់សុភីឡើងជង្គង់របស់សុភីឡើងជង្គង់របស់សុភីឡើងជង្គង់ដោះជើងជាប់អត់អីទេមួយមួយបកកែឡាំមួយបកកែកណាប់ដៃបាទវិញរបស់សុភីចូលសុភីជីដាក់ចូលដាក់ចូលឆ្វេងម្ដាយអូយដាក់ខ្លួនខ្លួនរបស់សុភីអីហ่าឡាយជុំពីក្រៅមួយឡាយជុំសុភីចាក់ជុំចាក់ជុំអត់បញ្ហាខោះកែអីហ่าកែសងវិញកណាប់ដៃមើលសុភីមួយពីរមួយពីរចាប់អោបដើរជង្គង់ជាប់ពួរវិញលោកកញ្ញាកណ្ដាលងែកចូលចូលចូលទូចូលឡើងជង្គង់ឡើងជង្គង់របស់សុភី2ជង្គង់3ជង្គង់4ជង្គង់5ជង្គង់6ជង្គង់7ជង្គង់អូយជង្គង់បាទបាទជង្គង់ពេញពេញហើយម្ដងបាទជិតចាប់តាំងហើយកណ្ដាប់ដៃថ្មពីរពីរដៃពីរជ័យហើយម្ដាយទៀតម្ដាយទៀតម្ដាយទៀតរបស់សុភីម្ដាយអូយអើយបាទថ្ងៃនេះលោកចៅក្រមទាំង5រួមធ្វើការធួនមិនដៃហើយសូមសំលេងហូបង្កាយមួយរបស់សុភីបុកជង្គង់មួយរបស់សុភីសងបាទក្រៅសំមានមកស្នោថ្ងៃនេះក្រៅមែនតែនថ្ងៃនេះបាទចាប់ទឹកចាប់ទឹកទី2ទឹកទី3ទឹកទី3ហើយគូផ្ដាច់ព្រាត់ខ្សែក្បាត់លីអូបៀមើលសុភីជាមួយនីសុភីបាទក៏ក្រៅសំមានបឹងស្នោទឹកទី2នេះក៏ដែរសុភីក៏ចូលកណាប់ដៃអេសុភីក៏ចូលជង្គង់របស់មើលសុភីបន្តិចដែរបាទជាមើលទឹកទី3កម្មវិធីដំបូងបានអូបឋមធំផ្ដាច់មុខពីក្រុមហ៊ុនស្នាមៀលីអូស្នាមៀលីអូភាពរីករាយនៅអ្នកចង់បានឥឡូវបន្តទស្សនាការប្រកួតដ៏រំជួលចិត្តបាទរំភើបចិត្តបាទនៅសង្វៀនលីអូវានៅពេលនេះបាទសុភីចូលសុភីថយសុភីសុភីអត់សូវបកាយជង្គង់ឥឡូវនេះថយវាយកណ្ដាប់ដៃឆ្វេងចាប់ជាប់ទៀតហើយជង្គង់បាទចូលសុំសុភីឲ្យចូលបានឯឆ្វេងល្អណាស់ពីជង្គង់ឆ្វេងជង្គង់ស្ដាំជង្គង់ឆ្វេងបាទសុភីនេះបកកែឡាំណកែងអើយសុភីអាយអើយឆ្វេងឆ្វេងបាទមកហើយទៅទៀតហើយអូយកណ្ដាប់ឯឆ្វេងឆ្វេងឆ្វេងស្ដាំសុភីឆ្វេងអូយបែកហើយសុភីបែកហើយឆ្វេងទៅទៀតហើយចាប់អោបទៀតហើយអូយបាទថ្ងៃនេះលោមើលមែនតើសុភីបាយហើយសុភីសុភីមែនសុភីទេសុភីបាយឆ្វេងហើយបាយចិញ្ចើមស្ដាំហើយឆ្វេងមួយដៃទៅទៀតចង់គុំឆ្វេងអាយអើយបាយក្រោយ
បាទមិនហើយឆ្វេងម្ដាយទៀតចាប់ចង្គង់ឆ្វេងចង្គង់សងចង្គង់កែងកែងសងអីយ៉ាអោបបាអើយចង្គង់ឆ្វេងរបស់សុភីចាប់អោបហើយបាទមិនហើយសុភីសុភីយ៉ាងអស់តិចហើយសុភីអត់តន់អីទេអស់ដែរបើតាមិនតន់អស់ខ្លាំងទឹកទី3ទស្សនិកជនបាទចង្គង់កាច់ចង្គង់របស់សុភីអីយ៉ូយបាទម្ដាយឆ្វេងវត្តទៅបាយបន្តទៀត1-1ឆ្វេងឆ្នាំលរណាសុភីសុភីទាត់ក្រោមរបស់សុភីសុភីនៅតែដើរចូលចាប់អោបអីរត់រត់ទាត់មកជើឆ្វេងក៏ចង្កបាអីយ៉ូយបាយចាប់អោបចូលលវ៉ាចូលឡាំមែនហើយកែងបែកដល់ឆ្វេងអូយបាទសុភីសុភីមកអើយឆ្វេងឆ្នាំអត់ត្រូវឆ្វេងម្ដាយទៀតចាប់ទាត់អាយ៉ាបាទបាទមើលទៅសុភីសុភីនេះចង់អស់ហើយតាទី3សុភីបាទចូលសុងកពីអាយ៉ាឆ្វេងម្ដាយបដូរគ្នាល្អណាស់ឆ្វេងម្ដាយទៀតរបស់សុភីចូលឡាំទៀតហើយជាប់ជាប់ទៀតជាប់ចង្គង់ស្នាមចង្គង់ឆ្វេងចាប់អាយ៉ាទីសុភីដល់ហើយគួរឯកត់ឆ្វេងស្នាមម្ដលរបស់សុភីឡើងជង្គង់របស់សុភីឡើងជង្គង់ឡើងជង្គង់ឡើងជង្គង់របស់សុភីបកកែងឡើងជង្គង់របស់សុភីអាយ៉ាអាអាអត់អើវាយក្រោយយកដៃឆ្វើវាយពីមុខបកកែងគូរៀតតាមជើងរបស់សុភីគាត់ជើងក្រោមរបស់មើលសុភាឆ្វេងម្ដាយរបស់មើលវាឡើងជង្គង់ពីរជង្គង់ទួនទួនរបស់សុភីមកកោសោកោសោអាយ៉ាដាមានចាក៏មានបាទក៏មានបែកខ្នងណាបងណាចាប្រកួតបន្តទៀតវាយបែកខ្នងបាទឡើងតែសុភីនឹងជ្រុលជ្រួសឆ្វេងឆ្វេងឡើងគង់របស់សុភីឡើងគង់របស់សុភីមើលទាចាប់ជាប់អត់ឲ្យឡើងគង់ឡើងគង់សងវិញរបស់មើលទាឡើងគង់របស់មើលទាតើរៀងរវល់បន្តឲ្យទឹកទី4ឡើងគង់មើលទាសងបាន1-1ឆ្វេងស្ដាំសុភីថយផុតមកជង្គង់អត់ដល់គាត់ជើងក្រោមរបស់មើលសុភាចាប់អោបឡាយជង្គង់1-2 របស់សុភីចាប់កាច់របស់សុភីឡាយជង្គង់បាទលោកខឹមជាតិញែកអាយ៉ាឡាយជង្គង់របស់សុភីទៀតឡាយជង្គង់របស់សុភីទៀតអោពីពីដាក់ចូលគាត់មួយបាទបងសោសអត់បញ្ហាទេបាទអាចចំប្រដាប់ការពីបាទលើពោសម្រួលហើយប្រដាប់ការពីបាក់មានចេតនាទេបាទប្រាសិភាថយទៅចំតែម្ដងបាទអាសនសម្រាប់មកបន្តិចប្រកួតបន្តបាទបន្តការប្រកួតទៀតបាទថ្ងៃនេះបូសានបាទចាប់តកាយចាប់2018ទឹកទី5ដែលជាទឹកដាច់ព្រាន់បាទទឹកទី5ដែលជាទឹកដាច់ព្រាន់ញ៉ាំមួយជើងឆ្វេងម្ដាយរបស់មើលសភាពីនៅជាយើងដែរចូលអួយពីឆ្វេងរបស់សភាធាក់ស្ដាមមួយប
បាទសភីចូលក៏រៀងញើដែរតាត់ក្រៅមួយរបស់មើងសភីអ្នកស្វែងឡើងជង្គង់របស់សភីវែងទៅចូលបាទតាត់ស្ដាំមួយរបស់សភីតាត់ឆ្វេងមួយទៀតរបស់សភីចូលគេឡើងជង្គង់បាត់ពីរជង្គង់អោចប់លោកកឹមជៀនញ៉ែកបាទសិតតាអាយដល់ក្នុងចិត្តបាទរបស់បាទអ្នកទេសនាខ្ញុំអ្នកអស់ដែរបាទខ្សោយបាទស្រ័យឡើងអស់ដែរហើយសម្រាប់កីឡាករទាំងពីរវិញម្ដាយសុភីចូលឡើងជង្គង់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 បាទតែហារេពីជាម្ដាយចូលវាវាឆ្មោះបានម្ដាយម្ដាយដែរគាត់ជើងក្រោមឆ្វេងទៀតកែងបកសភីស្ទុះចូលធាក់ទប់សភីសភីឡើងជង្គង់ពីរជង្គង់ទូនទូនលោកខឹមសៀនញ៉ែកបាទវិញដាំឆ្វេងដាំអោបមកដែរហើយឆ្វេងរបស់មើលសភាស្ដាំរបស់មើលសភាត្រាក់មួយជើងដើរចូលត្រាក់សភីដើរចូលត្រាក់អើគ្នាឡើងជង្គង់ឡើងជង្គង់អូកែងបោរបស់មើលសភាដើរសភីទៅតែអត់បញ្ហាទេបាទទស្សនាទាំងអស់គ្នាជាបន្តទៀត30វិនាទីចុងក្រោយបាត់កែងជង្គង់របស់សភីត្រាក់មួយជើងវាមិនដៃរបស់សភីសភីសភីបាទសពដូចគ្នាក្រុមមួយស្អីមួយស្អីវិញស្ដាំជួយស្ដាំឥឡូវនេះទឹកទី5ត្រូវបានបញ្ចប់ដូច្នេះសូមសំលេងហោឲ្យបានខ្លាំងខ្លាំងមួយមកបងប្អូនចាអរគុណច្រើនដូច្នេះរំចាំស្ដាប់លទ្ធផលជាផ្លូវការទាំងអស់គ្នាចាតែបន្តិចទៀតទេនេះខ្ញុំនឹងប្រកាសជូនបាទសូមគោរពអញ្ជើញបាទគណៈអធិបតីបាទលោកវិជ្ជមណ្ឌិតសាស្ត្រាចារ្យឈឹងយាយ៉ែនបាទលោកសាស្ត្រាចារ្យមើលកដោបាទសូមគោរពអញ្ជើញលោកប្រសិទ្ធផ្លាំកសនបាទនិងលោកព្រៀបសវណ្ណបាទគបក្រុងទីសារបស់ស្រាបៀលីអូបាទសូមអញ្ជើញឡើងបាទលោកសង្វៀនដើម្បីបាទប្រគល់ទឹកប្រាក់ជូននិងពានរង្វាន់ជូនដល់កីឡាករយើងគ្រប់រូបផងដែរបាទបាទទស្សនិកជនជាទីមេត្រីលទ្ធផលផ្ដាច់ព្រាត់ការប្រគល់5ទឹកពេញរវាងកីឡាករកម្ពុជានិងកម្ពុជានីសភីជាមួយនឹងមើលសភាបន្តិចទៀតនឹងបានដឹងហើយបាទឥឡូវនេះកំពុងតែប្រមូលពិន្ទុបាទសូមអញ្ជើញគណៈអធិបតីយើងបាទត្រៀមបាទនឹងប្រគល់ពានរង្វាន់ដល់គូប្រាច់ប្រត់ខ្សែក្បាត់លីអូបៀបាទឥឡូវនេះលទ្ធផលបានមកលើពិធីករតារាទៅហើយចាំមើលអង្គចៅក្រមបាទអធិស្ស្រ័យចៅក្រមណាឲ្យបន្ទុកប្រមាណបង្គោលក្រហមប្រមាណបង្គោលខៀវប្រមាណបន្តិចទៀតលោកតារានឹងជម្រាបជូនដល់អស់លោកអ្នកបាទសូមអញ្ជើញលោកតារាសូមសំលេងផ្ទះដៃទាំងអស់គ្នាមួយមកបាទទូរទស្សនិកជនជាទីមេត្រីឥឡូវនេះលទ្ធផល5ទឹករបស់អ្នកទាំងពីរគឺស្ថិតនៅលើក្នុងកណ្ដាប់ដៃរបស់ខ្ញុំហើយសូមអានជូនតែម្ដងចៅក្រុមទី1លោកវ៉ែនសុផលបានដាក់ពិន្ទុ
ជូនកីឡាករបង្គុលក្រហមនីសុភី95បន្ទូរីឯមើលសុភា96បន្ទូដូច្នេះលទ្ធផលនីសុភីនាំមុខ1ទល់នឹង0អង្គចៅក្រមទី2គឺអង្គចៅក្រមជ័យណារ៉ាបានដាក់បន្ទូជូនកីឡាករកម្ពុជានីសុភីបង្គុលក្រហម99បន្ទូមើលសុភីបង្គុលគៀវ96បន្ទូបាទដូច្នេះ20ទៅហើយបាទលោកតារាជាបន្តទៀតអង្គចៅក្រមទី3តែបើឈ្នះមួយនឹងទៀតគឺថាឯកច្ឆានហើយបាទគឺអង្គចៅក្រមលោកម៉ាត់សខនបានដាក់បន្ទូជូនកីឡាករបង្គុលក្រហមនីសុភី99បន្ទូមើលសុភា96ពីបង្គោលក្រហមដូច្នេះបានទៅលើកីឡាករនីសុភីម្ចាស់គ្រប់គ្រងខ្សែក្រវាត់រដូវកាលថ្មីរបស់ក្រុមហ៊ុន Strabia Leo បាទនីសុភីគេយកឈ្នះមើលសុភី3ទល់នឹង0ដូច្នេះនីសុភីគឺជាម្ចាស់ខ្សែក្រវាត់ Leo B រដូវកាលថ្មីបាទជាបន្តខ្ញុំបាទក៏សូមគ្រប់អញ្ជើញបាទលោកប្រធានគ្រប់គ្រងបាទលោកព្រះសុវណ្ណបាទប្រគល់ទឹកប្រាក់ជូនដល់កីឡាករបាទលេខ3បាទលេខ4អត់បានមកទេបាទប្រគល់ជូនទឹកប្រាក់ដល់លេខ3បាទលេខ4បាទប្រគល់ជូនដល់បាទលោកប្រសិទ្ធផ្លាំកសនជាតំណាងឲ្យលេខ4បាទសូមគ្រប់អញ្ជើញបាទលោកព្រះសុវណ្ណប្រគល់ជូនទឹកប្រាក់និងពានកិត្តិយសដល់កីឡាករលេខ3និងលេខ4បាទហើយជាបន្តទៀតបាទសូមគ្រប់អញ្ជើញបាទលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតឈឹងយ៉ាវយេនអនុប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរនិងជាប្រធានសហព័ន្ធកីឡាប្រដាល់សកលកម្ពុជាប្រគល់ពានជូនដល់កីឡាករចំណាត់ថ្នាក់លេខ2និងបាទទឹកប្រាក់ជូនបាទដល់កីឡាករផងដែរបាទលោកព្រះសុវណ្ណប្រគល់ជូនទឹកប្រាក់បាទ watch out leg leg 3បាទ watch out leg leg 3ហ៎បាទប្រគល់ពានបាទអមជាមួយនឹងទឹកប្រាក់បាទសូមអញ្ជើញលោកបាទពានបាទពានលេខ3លេខ4បាទពានរបស់ watch out leg លេខ3បាទសូមអធិស្ឋានខុសបាទលេខ3បាទលេខ3 12លានរៀលបាទបាទលេខ3នេះជាចំណាត់ណាលេខ1បាទ24បាទចុងក្រោយបាទនេះបាទបាទបាទត្រឹមត្រូវហើយបាទនឹងពៀនបាទពៀនជូនដល់ប្អូនចំណាត់ឋានៈលេខ3បាទបាទបាទជាបន្តបាទបាទបាទនេះបាទនេះលេខ3បាទទឹកប្រាក់បាទលេខច្រើនអធិស្ឋានបាទជាបន្តទៀតក៏សូមបាទប្រគល់ជូនវត្តឆាឡេតបាទលេខ3បាទសូមសំលេងគ្រប់ត្របាទជាបន្តទៀតបាទសូមគ្រប់អញ្ជើញបាទលោកសាស្ត្រាចារ្យមើលកដោអគ្គនាយករងកីឡានៃក្រសួងអប់រំយុវជននិងកីឡានិងអគ្គលេខាធិការសហព័ន្ធកីឡាប្រដាល់គុនខ្មែរបាទសូមប្រគល់ពានជូនដល់មើនសុភាបាទទឹកប្រាក់លោកព្រះសវណ្ណបានប្រគល់ជូនរួចហើយបាទសូមសំឡេងគាំទ្រក្រុមអមអោយ
្មែមើលបាទរីអែលេខ1បំពាក់ខ្សែក្បាត់រួមគ្នាបាទជាមួយនឹងពៀនមួយបាទសូមប្រគល់ជូនដល់នីសុភីបាទសូមគ្រប់អញ្ជើញបាទពាក់ខ្សែក្បាត់រួមគ្នាបាទសូមសំឡេងគាំទ្រទាំងអស់គ្នាដល់នីសុភីដូច្នេះម្ចាស់ខ្សែក្រវ៉ាត់ស្រាប៊ីលីអូរដូវកាលថ្មីគឺបានទៅនីសុភីដែលទទួលបានទឹកប្រាក់24លានរៀលបាទកម្មវិធីរបស់យើងក៏នៅតែបន្តធ្វើការប្រកួតនៅសប្តាហ៍ក្រោយនៅតាមពេលវេលានឹងម៉ោងទៅដែរហើយសប្តាហ៍ក្រោយនេះយើងមាន2គូគឺសប្តាហ៍ក្រោយនេះលោកចន្ទាកីឡាករកម្ពុជាយើងបាទមានកីឡាករពេជ្រប្រទេសខ្មាំងមួយបាទពេជ្រប្រទេសខ្មាំងហើយណាគេទៀតមួយទៀតគឺមកចង់ភាំងបាទបែរនេះសប្តាហ៍ក្រោយពីគូកម្ពុជាជួបនឹងថៃបាទក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភធំកម្មវិធីគឺក្រុមហ៊ុនស្រាប៊ីលីអូក្រុមហ៊ុនស្រាប៊ីលីអូនៅតែបន្តចែកជូនរង្វាន់យ៉ាងច្រើនស្ថិតជាប់ដល់ពុកម៉ែបងប្អូនដែលមានទឹកប្រាក់យ៉ាងច្រើនគឺពី1ដុល្លាររហូតដល់1000ដុល្លារនិងបានបន្ថែមរង្វាន់ធំពីរបន្ថែមទៀតគឺរង្វាន់យន្តហើយនិងម៉ូតូដែលមានជាច្រើនគ្រឿងនៅក្នុងក្រវិលកំប៉ុងនិងកំរំដបបាទយើងខ្ញុំទៅពីរនាក់ក៏សូមអរគុណពុកម៉ែបងប្អូននិងទស្សនិកជនអស់ដែលយកពេលវេលាតាមដានកម្មវិធីប្រដាល់គុណខ្មែររបស់សាលានេះទទួលបញ្ញត្តិតាំងពីដើមរហូតដល់ចប់នៃការប្រកួតខ្សែក្រវ៉ាត់នេះអូររដូវកាលថ្មីនេះសូមជូនពរពុកម៉ែបងប្អូននៅក្នុងឱកាសចុងសប្តាហ៍នេះគឺជួបតែសេចក្តីសុខសុខសប្បាយរស់ស៊ីមានបានទាំងអស់គ្នាយើងខ្ញុំទៅពីរនាក់សូមគោរពលាសន្យាជួបគ្នានៅសប្តាហ៍ក្រោយសូមអរគុណ